លោកប្តីមានរឿងអីហ្នឹងនាងឯងចង់យ៉ាងម៉េចហ្នឹងយើងក្នុងនាមជាព្រះនាងមហារាជវង្សឆេងមកតាមអំបរនាងយ៉ាងនេះទៅហើយនាងនៅតែមិនយល់ព្រមនឹងយើងទៀតទេយើងឲ្យនាងធ្វើម្ចាស់ស្ត្រីក៏នាងមិនព្រមដែរនាងចង់ធ្វើអីវិញម្ចាស់ស្រីផងជួយអើចាត់ការពួកវាភ្លាមនៅចា